នេះគឺជា Ford Ranger 2022ដែលទើបតែចេញថ្មីៗក្តៅៗទេជាមួយនឹងការកែតម្រង់ថ្មីទាំងផ្នែកម៉ាស៊ីនផ្នែកខាងក្នុងដែលជាថ្មីដែលមានប្រយោជន៍ជាងមុនខណៈដែល Ford បានបោះបច្ចេកវិទ្យាទំនើបចូលបន្ថែមធ្វើឲ្យ Ranger 22នេះអាចឆ្កឹះមាត់ Fan ហើយនិយាយថា Wow បានWow! ក៏ប៉ុន្តែមុននឹងចូលទៅដល់ការ review លម្អិតកុំភ្លេចចុច follow page និង subscribe channel Advan Auto មួយផងដើម្បីទទួលបានវីដេអូ update ថ្មីៗទៀតត្រួតត្រាពី Ranger 22វាមានជម្រើសកាន់តែច្រើនរាប់ចាប់ពី XL, XLS, XLT, Wildtrak ដែលមានរាងសង្ហាជាងគេប្រចាំខ្សែស្រឡាយ Ranger ហើយ Ford ក៏បានថែម Ranger Sport មួយទៀតដើម្បីលក់កាប់លុយកាន់តែច្រើននៅខាងក្រៅយើងទទួលបានការកែតម្រង់ក្បាលឡានច្រើនបដូរពីក្បាលសំប៉ែតមកជាក្បាលជ្រុងជុងហើយប៉ាណាមុខនេះវាប្រហាក់ប្រហែលទៅនឹងឆ្នាំ2021ដែរតែផ្នែកមុខរបស់វាត្រូវបានដូរទៅប្រើម៉ូតស្តៀងនឹង Ford F150 ដែលជាបងធំរបស់វាហើយក៏ស្តៀងទៅនឹងអាប្អូន Maverick ផងដែរពេលដែលយើងបើកពេលថ្ងៃយើងនឹងឃើញចង្កៀង Daytime Running Light នេះមានរាងជាអសរ C នៅពេលដែលយើងបើកពេលយប់យើងនឹងឃើញចង្កៀងគុជពីរគ្រាប់សម្រាប់ Option ខ្ពស់មួយចំនួនហ្នឹងគឺយើងទទួលបានចង្កៀងប្រភេទជា Matrix LED ដែលវាជះពន្លឺចេញពីឡានខាងមុខដោយស្វ័យប្រវត្តិពណ៌សំខាន់កន្លែងកង់ឡានខាងមុខនេះដែលគេហៅថា Fender Flare វាត្រូវបាន Ford ចាប់ហែកឲ្យធំជាងមុនដើម្បីញាត់យានកង់បានដល់ទៅ20អ៊ីងជាពិសេសវាធ្វើឲ្យតឹង Ranger ថ្មីនេះធំជាងមុន50មីលីម៉ែត្រតួខ្លួនថ្មីនេះត្រូវបាន Ford Design វែងជាងមុនធំជាងមុនស្របទៅតាមខ្នាតអឺរ៉ុបនិងមានតួខ្លួនពីរប្រភេទគឺប្រភេទមកបាំងកលាសសល់ត្រង់ដឹកខាងក្រោយច្រើននិងប្រភេទពីរបាំងកលាសពេញសល់ត្រង់ដឹកខាងក្រោយល្មមហើយនៅត្រង់ខាងក្រោយនឹងដែរក៏មានកន្លែងសាកថ្ម 12V មួយដែរសម្រាប់ប្រើទៅលើគ្រឿងអេឡិចត្រូនិកតូចៗតាក់ទងជាមួយនឹងទ្វារក្រោយហ្នឹងនៅពេលដែលយើងទម្លាក់វាមកយើងនឹងទទួលបានម៉ែត្រមួយដែលមានប្រវែង1ម៉ែត្រភ្ជាប់មកស្រាប់កំណែតម្រង់ថ្មី Ranger 2022បានបន្ថែមមកជាមួយនឹងឈ្នាន់ជើងនៅខាងក្រោយសងខាងដើម្បីសម្រួលទៅដល់ការឡើងត្រង់ក្រោយរបស់វាចំណុចនេះយើងឃើញថាមិនមាន Pick up ណាផ្សេងដែលគិតគូដល់ទេជាមួយគ្នានេះកំលៀតពីកង់មុខក្រោយត្រូវបានពន្លាតឲ្យវែងជាងមុន50មីលីម៉ែត្របន្ថែមដើម្បីសម្រួលទៅដល់ការអូសរ៉ូតនៅខាងក្នុង Ford បានលេងម្ចាស់ដៃតែម្ដងដោយដាក់កុងទ័រ Digital អមជាមួយនឹងអេក្រង់ Touch ថ្មីដាក់បញ្ឈរមានមាត្រធំជាងមុនចាប់ពី 10.1 អ៊ីងដល់ 15.5 អ៊ីងទៅតាម Option ផ្សេងៗគ្នានឹងមានភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា SIM4 ជាពិសេសយើងអាចភ្ជាប់ជាមួយនឹង Smartphone ដើម្បីឆែកមើលព័ត៌មានផ្សេងៗនិង Update Software ឡានបានគ្រប់ពេលដោយគ្រាន់តែចុចទូរស័ព្ទតែមួយខ្វោកប៉ុណ្ណោះតាក់ទងជាមួយនឹងកម្លាំងម៉ាស៊ីនគេបានបោះម៉ាស៊ីនមាសូត 2.5 លីត្រស៊េរីចាស់ចោលនឹងបានដាក់ចំនួនដោយម៉ាស៊ីនមាសូត 3.0 លីត្រ V6 ស៊េរីថ្មីចូលវិញខាងនោះវាក៏មានម៉ាស៊ីនតូចដែរគឺ 2.0 លីត្រដែលមានជម្រើសធំបោមួយនិង2ចំពោះផ្នែកម៉ាស៊ីននឹងវាផ្សេងគ្នាទៅតាមទីផ្សារដែរគ្រាន់តែលេចឮដំណឹងថាឆ្នាំនេះ Ford មិនបានផ្ដល់ជម្រើសច្រើនទេសម្រាប់ទីផ្សារអាមេរិកដែលជាស្រុកកំណើតរបស់ខ្លួនខណៈដែលកម្លាំងម៉ាស៊ីនពិតប្រាកដអត់ទាន់ចេញជាសាធារណៈទេសម្រាប់ទីផ្សារអន្តរជាតិ Ranger 22បំពាក់មកជាមួយនឹងប្រអប់លេខ10ពាក់អូតូថ្មីវាប្រហាក់ប្រហែលគ្នាទៅនឹងប្រអប់លេខរបស់ Toyota Tundra និង Tacoma 2022ដែរហើយទាំងអស់នេះគឺជាកំណែតម្រង់ទ្រុសទ្រុសពី Ranger 2022សម្រាប់ការ review លម្អិតសូមរងចាំទស្សនានៅវីដេអូក្រោយឆាប់ៗនេះអញ្ចឹងកុំភ្លេចចុច follow page និង subscribe channel Advan Auto មួយទៅដើម្បីតាមដានលម្អិតនៅវីដេអូក្រោយទៀត